て、សោះសោះនោះតាមស្ពឹកអីអត់មានជើងឡើយបងប្អូនឥឡូវកំពុងលក្ខណៈកាន់ដៃឡាយតម្រងនេះឲ្យស្ពឹកពេញមុខហើយមកជួយ share ម្នាក់មួយម្នាក់មួយមកបើចង់ស្អាតចង់ទៅញុំធ្វើអីគេឥឡូវហ្នឹងសោះសោះហ្នឹងគឺអាយ៉ារស់មួយថ្ងៃសាងល្អមួយថ្ងៃអូអាយ៉ាតែគិតតែតែអូខេតោះឥឡូវមានអ្នកមើល 4K view ហើយអាយ៉ាមកធ្លាក់3វិញហើយកោះឡើងកោះឡើង share មួយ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  5K view វិញហើយ 6K view តោះ share មួយ share មួយឥឡូវមានអ្នកមើលហើយអញ្ចឹងឥឡូវខ្ញុំចាប់ផ្ដើមហើយនេះជាធម្មស្ពឹកដែលសសនេះឥឡូវខ្ញុំចាប់ផ្ដើមសាកមួយជំហៀងសិនជាមើលមិនវិញដែរព្រោះខ្ញុំបន្ទាប់ពីខ្ញុំធ្វើការហាត់កីឡា60ថ្ងៃដើម្បីកែប្រែខ្លួនឯងមកខ្ញុំបានស្រក12គីឡូមុខខ្ញុំរៀងជ្រួញជាងមុនហើយរៀងខ្មៅជាងមុនហើយនឹងអញ្ចឹងអូឃើញមជុលចង់ស្រីវលោកចាប់ផ្ដើមមានបញ្ហាជ្រួញហើយនឹងរៀងដូចជាប្រហោងតិចតិចហើយរៀងខ្មៅខ្លាំងព្រោះអីដែលសារសបាយខ្ញុំរៀងរួមតូចជាងមុនពីមុនរៀងរីកទៅរៀងមិនថ្លាដល់ពេលរៀងសក់កលោទៅជួយបន្តិចធ្វើឲ្យខ្ញុំមានអារម្មណ៍ថាដូចជាចាស់ជាងមុនតែថ្ងៃនេះខ្ញុំមកជួបជាមួយនឹងការធ្វើនេះឈ្មោះអីដែរអូនមីក្រូមកមីក្រូឈ្មោះមីក្រូជាងហ្មងណាចាឯងសម្រាប់គ្នាដែលគាត់មានមុខអស់ហោធំធំមានស្នាមរមួយក៏មុខអត់ទៅភ្លឺអញ្ចឹងបាទឥឡូវយើងថែមពលឺដាក់គុយនឹងមួយទៅថែមពូលពីរគ្រាប់បុករួមបាទជាមួយនឹងមកខ្ញុំរៀងអូអរគុណអាលិចកូនណានរៀលអរគុណអូនជួយជាមួយអូនព្រោះណៃជាដល់មានអ្នកមើលច្រើនទៅបើអរគុណអឺរ៉ាមីថមបយមកជួយគ្នាព្រោះអីឥឡូវចង់ស្អាតណាស់ចាស់ហើយអាយុច្រើនទៅនេះចង់ស្អាតជាងមុនមិនអីដូចផ្លាយចិត្តដល់ហើយឥឡូវនេះតែអីចង់ស្អាតមកបានមិនប្រម៉ូទនេះឥឡូវសាកល្បងសិនមើលថាតើការឡាយរបស់ខ្ញុំនឹងមិនដែរថាតើសម្រាប់ការធ្វើរបស់ខ្ញុំមីក្រូនោះតើមានអីផ្លៃដែរជួយបងប្អូនទាំងអស់គ្នាផងព្រោះខ្ញុំទើបសាកលើកទី1នេះពីមុនខ្ញុំមិនដែរបានសាកទេហ្នឹងនេះចាប់ដើមវិញក្ហមព្រឹងព្រឹងហ៎បាទប៉ៃលីបាទអរគុណច្រើនបាទអូចង់ក្មេងដែរហ្នឹងអូនព្រោះអីយើងនិយាយត្រង់ទៅយើងអ្នកលក់សម្រស់ដល់ពេលអញ្ចឹងយើងបើមិនរៀងក្មេងតិចទេអស់អ្នកគ្រប់ត្រូលហើយតែមែនទេតាមពិតទៅបើខ្ញុំតាមត្រង់គឺខ្ញុំចង់ស្អាតហ្មងគេតាមត្រង់ព្រោះការស្អាតធ្វើយើងសុខចិត្តណានិយាយតាមត្រង់ពេលដែលស្អាតខ្ញុំមានអារម្មណ៍ខ្ញុំក្តីសុខខ្លាំងដូចដើរទៅណាទៅអីមានទំនុកចិត្តមានការជឿជាក់លើខ្លួនឯងអីចឹងទៅមានអារម្មណ៍ដើរទៅណាទៅនេះមានអារម្មណ៍ដូចសុបាយនឹងมันបានចិត្តសាក៏បានមើលខ្លួនឯងឃើញសង្ហាឃើញមុខស្រស់ថ្លាអីចឹងទៅមានអារម្មណ៍នេះមានក្តីសុខផ្លែហើយពេលដែលស្រក់គីឡូមានអារម្មណ៍នេះសុខភាពល្អតែមើលមុខខ្លួនឯងដូចជាមិនតាន់គ្រប់គ្រាន់ដូចនៅបញ្ហាជ្រួញប្រហោងខ្មៅចំតិចតិចហើយនឹងសំខាន់ទៀតគឺបញ្ហាទីមុខស្អាប់ស្អាប់នោះស្អាប់លក្ខណៈដូចយកមានរស្មីហ្មងណាទីមុខយើងនេះអត់ហុងសុយយើងដូចចាស់និយាយថាឲ្យតែយើងមានមុខភ្លឺថ្លាមានរស្មីហ៎មែនហើយដូចជួយចាំខ្មែរអញ្ចឹងគេថាដេសៃមនុស្សនៅ3កន្លែងទី1នៅលើមុខទ្រូងហើយនៅបាតជើងអញ្ចឹងបើសិនជាមុខជើងមានដេសៃរស់ស៊ីអីកន្លែងណាហ្នឹងអញ្ចឹងបានខ្ញុំសរសើរអ្នកបង្កើតក្លឹបសម្រាប់คลินิกបាទคลินิกសម្រាប់កាយសម្ព័ន្ធគឺដូចធ្វើបន់ឲ្យមនុស្សអញ្ចឹងមិនតែបីជាគាត់រស់ស៊ីមែនតែគាត់អាចរស់ស៊ីឲ្យមនុស្សមានសកលសមាជិកណាដូចនេះខ្លះរស់ស៊ីទៅធ្វើឲ្យគេបាក់ចិត្តមួយចំនួនណាតែខ្ញុំមិនថាទៅលើខាងអីទេប៉ុន្តែបើសម្រាប់ខ្ញុំថាអ្នកធ្វើគេសប្បាយចិត្តដូចអ្នកសិល្បៈមួយអ្នកកផ្លែង២អ្នកសិល្បៈនិយាយទៅរួមសិល្បៈទី3អ្នកកលែងកែសម្ផស្សធ្វើសក់ផាត់មុខឬក៏កែសម្ផស្សនានាអីគឺធ្វើឲ្យគេសប្បាយចិត្តល្មមហៅលើតែគ្នាចំណេញដូចគ្នាថាបើធ្វើឲ្យគេសប្បាយចិត្តឲ្យបានបន់ទៀតអូណាបានមិនអញ្ចឹងចុះអ្នកអត់ស្អាតទុកនៅណាបងមកស៊ីណូគ្លីនិកមកស្អាតហើយមិនទុកនៅណាយើងមកកែកុនមកសំខាន់យើងអាចកែកុនបានតាយើងសរេសរងទៅឲ្យខ្លួនឯងស្អាតទៅទោះ50ឆ្នាំទៀតក៏បងនៅតែស្អាតបែបចាស់ដែរទ
thế anh nó hướng chân ta tầm khăn dân âm ta nãy giờ sẽ ta nâng cái này rồi làm cùng khôi ổn đầy phong rồi mà đứng nâng ấy sạch chiêm miền ở đây nè cá phải phù đôi thầm chiết chứ mà cái này dân chắc phải phù tao ăn ta nãy thêm ta nâng rồi làm khôi căng đô căng khôi mà sân đô mà sân nâng ngay xây chụp bắp ấy chứ tao hay ក្រែមបីក្រែមបួនហ្នឹងហើយជួយសាយមួយសាយមួយអូនឌីមូនីរតនាអូនជួយសៀតតិចណាដើម្បីឲ្យបងប្អូនយកបានស្អាតអស់ទីបានប៉ុនខែហ្នឹងខែភ្ជុំខែភ្ជុំផងបងជាតែនិយាយបានប៉ុនទៅហើយសម្រាប់អូអាលីណាកំហេម៉ាម៉ាអូនមកស៊ីណូគ្លីនិកមានពីសាខាទី1នៅម្ដុំទូកកសាខាទី2បាទ នៅចិត្តសាលាស៊ីសវ័ននឹងឯងកន្លែងខែសំផោះរបស់នាងស្រ័យសក្តានគ្រូសាគាត់នឹងទៅពីអំពីសុខាមកនឹងជឿជាក់បានដូចអ្នកហ្វាយនៅសិល្បៈមកកកលើដូចបាច់លើកកញ្ញាបាច់ជាមួយនឹងក្រៅនាងលីម៉ារីណាទុំតនហើយនោះនៅសម្រាប់ចិត្តនឹងធ្វើអីវាស្អាតស្រាប់ហើយលីម៉ារីណាមកនឹងមួយប្រចាំតម្រងឥឡូវនឹងមិនដឹងខ្លួនឯងចង់ធ្វើទេវាស្អាតស្រាប់ទៅហើយនោះ นั่นฮะแล้วมีมนุษย์มะเนี่ยต่างคุยญาติญาติญาตินั้นจ้องดังถ่าตาจ้องถือไอ้คลาสទៀតบ่าคือมนุษย์จนานគេตันกําสู่นั้นคุยกับอาខ្ញុំบ่าឥឡូវហាត់កីឡាដូចគ្នាស្រកកលោបហាក់ផាយគ្នាឥឡូវកលោគាត់តិចជាងខ្ញុំឲ្យច្រើនជាងខ្ញុំខ្ញុំហុកជាងគាត់ចិត្តជាងបើឡើយចំណែនទាំងមុខទៀតឲ្យខ្ញុំមកធ្វើអីតាមទៀតបងប្អូននេះឃើញទេតែអ្នកប្របួរណាគេទេខ្ញុំជឿណាមានសួរបងប្អូនខ្ញុំជឿណាគាត់ជាអ្នកប្របួរចំទេ
สิโนแมนไอ้จีจีจีปะนะโอเคโอเค cool I will go be soon โอเคบ้ามาบ้าก็ทลายไม่ได้บ้องมาสิโนมาสู้ท่าโอนจังมันฝึกไอ้เมียนเฉินจะน้อยจ้ะจุกาตะมบมาขอมพเนนี่ตะไลเซนมาจะมองนี่ก็ซังก็เคลียร์นี่ก็ซังแต่กระบาปนุ๊บซังดำถูนุ๊บเซนก็เลียนนุ๊บซังตะเทียนตะกี้นุ๊บเซนยันเจอนุ๊บเซนโอ้เฉินโอนกายไปจ้องสอดจ้องเจอก่อนสะอาดไกลน่ะได้อันเสร็จแต่ธรรมดาที่โอ้เนื้อแต่ละว่าจ้ากี้เสร็จสระงไอ้ลังใส่จับปับลังไอ้ล้างใส่จับปับใส่ไอ้จังเตอร์เสร็จสระงทำไอ้บ้านใช่หรอนะโดยมนุษย์โดยคนนี้ตายกระทั่งแต่จ้าเตอร์เจ้าลุยกลมกึศจังมีเจ้าลุยจะน่าที่ยังเสร็จสระงเตอร์ยังกายคนเตอร์จังบ้านไอ้ยังจังเธอไอ้ยังเสร็จน่ะแล้วยังมุกยังปัญหาอยู่มาแล้วยังบ้านเรียงอ่ะเรียงยมตัวใบมันจะสิสเปกไอ้แต่ยมก็ทายมฟิตได้เลยนั่งไอ้แล้วยมอ่อนหมกแล้วยมใส่หมกแต่จะมีนใส่ผัวเลยยืงจังด่าแต่ยุคการแต่ชราที่กิโยใบยืงต่ออ้ายอันตาประทามมันเตี้ยงนะกิโยต่ออ้ายปัญญาเลือดอัดปัญญาได้เตี้ยงมันเตี้ยงยมมันคว้าอยู่มอสินโนอยู่ก็ได้ยมบานไอ้ทำไมหมกไปเนี่ยเลยนั่งมีนตังบัดมีนตังมิโครนี่ฝอยยังมุกนี่มิโครถอยพิจิตรุนเนาะพิจิตรุนเอาอยู่พิจิตรมุกยังพวกธรรมดาหรือพอกรมรมทมทมบนเดซายังใบยังเฉินนะพิเศษเนี่ยเพิ่มสายเฉินโดยตัวคนนั้นพิเชษเนี่ยสลปะคือเพิ่มสายจอบเกี่ยวประจำนั่นคือปัญหามาสางสีมุกเปียกหมายให้ทำสางสีมุกแต่ปัญหานั่นคือตายการเลื่อนเรื่องมันดูพอปัญหาบางมันดูพอสุดท้ายก็มีเนี่ยเดซากดเถิดกระด้างชราเดซากดมีเพื่อการจะได้ดึกหัดกีฬาเชิดไอ้รวมอยู่กับริทอมจึงมุ่นไอ้จังเตอร์นั่งไงให้มวยเทียดสิงห์การเฟอร์นี่บองบานบองกึ่มซัวมาฝึกบกได้เหม็นเมาจะไหนเกย์เลยสร้างจะไหนเกย์นั่งไงแต่สร้างจะไหนเกย์นึงเทปบ้านมั่งปะแล้วมั่งสมเจ๊นั่งไงแล้วมีแต่เมื่อดอลฮาร์สใบเคไปยุ่งหายออกคุณปกาเชียนะ very good idea darling ออกคุณเชิญอาลิซากึ่มเฮงทำเป็นยมเจสซี่กับนัทต์ยมเอ้ยลูกเอริกลีบัดคนจางตันกับสุธนาบัดให้นี่คนจางนี่อะไรนี่กับคนจางบ่านั่งคนจางตันกับสุกับสุนี่เอริกลีทับบัดคนจางตันนั่นเนี่ยนั่งไงสู้ไปเอาหัวล็อกนี่นะสบายเออแล้วนี่ชมในคลินิกสีน้องก็จะมาทำมุกทำเบย์ผมบัดเทียบชิ้นชิ้นผมบัดเทียบจักรเลย
ជូរៀបពីតជូរៀបពីតនឹងការដែលនៅនេះតែតែម្ដងកំពុងតែធ្វើការកែខៃអីមិនចំណែនគេមែនយើងឡាយផ្សេងទៅហ្នឹងអីមនុស្សអីចុះបាទឥឡូវនេះបាទប្អូនល្អបងនីតាគីវបាទប្អូនល្អបងគង់ចាំហ្នឹងឯងនេះមុខពេលដែរម៉ាសាអញ្ចឹងទៅគឺធ្វើឲ្យមុខបណ្ដែឲ្យក្រោយពីជាជាអាហ្នឹងឯងគេបងមីក្រូនេះវិញមីក្រូមីក្រូនីដលីងនីដលីងអូឈ្មោះហៀងប្របាក់ហាងតិចតែនីដលហ្នឹងនីដលហ្នឹងមកចូលមកចូលយល់ណាអូចានេះគឺជាការចាក់មកចូលដើម្បីឈានបញ្ញាបត្រកំពុងមើលកោសិកាថ្មីបាទវ៉ាន់វ៉ានីសុខស្រីបងដាជម្រាបសួរបងស្រីបងជួយជួយឈៀងមួយមកបងពោះនេះជារឿងមួយដែរល្អសម្រាប់សម្រាប់របស់យើងពោះខ្ញុំដឹងថាមនុស្សស្អាតនឹងបងជួយចិត្តណាមានការស្អាតជួយបងជួយតិចមកដើម្បីឲ្យមនុស្សណែមនុស្សសំខាន់ទៀតណ៎កណ៎ចាំក្រៅចាំយ៉ាងបាននឹកបងនឹកដូចគ្នាបញ្ញាបងស្រីវិរៈបងស្រីបងអូនបងសំឡេងបងថ្ងៃណាមួយបងអញ្ជើញមកសាក់នៅនេះស៊ីអូបងរិទ្ធលីយកកូនចៅបងឯងចេញមកលើបងសំខាន់ខ្ញុំបងបងមកណាមកអឺតែតោងតាមពេជ្រស៊ីណូវ៉ាមីនីនួនអាយដលចង់ស្អាតចង់ស្អាតណាស់អូនអើយឥឡូវចាស់ហើយចង់ស្អាតមែនឥឡូវពុកចាស់ស្អាតណាស់អាថ្នាំលាបនេះស្ពឹកខ្លាំងណាស់សុខភាពពុកម៉ាអើយជួយមកនេះឥឡូវកំពុងមើលមកនេះឥឡូវនឹងតនេមកសម្រស់ចឹងទៅតនេមកសុខភាពចឹងទៅតនេរលុយកាក់ខ្លះចឹងទៅបាត់ទុបទល់ចឹងណាវាទៅពេលចឹងមនុស្សអាយ៉ាអឺជួយសួរមកកំងដល់សុខភាពខ្លាំងមីក្រូនីដលីងគឺជាការចាក់បញ្ចុលដើម្បីឲ្យមុខយើងសស្អាតលឺហើយចិត្តរោមយើងហេណែអាយដលបងផុនស្រស់ស្មាយកាលបងបាត់ដងភ្ជុំទៅអូនភ្ជុំទៅហើយជាបញ្ញាបត្រនឹងហើយឥឡូវនេះស្អាតមិនញ៉ាក់ហ្នឹងគឺត្រូវការហត់ពេលហើយនេះអាជ្រួយជ្រួនខាងតែពីគេហ្នឹងគឺតែចាក់បញ្ចុលចូលសាច់ដោយបែរម្ដងចឹងនឹងក្រហមឡើងទទួលបញ្ញុចឹងហ្នឹងហើយនេះបងប្អូនមានឆ្ងល់ថាខ្ញុំចាក់ទៅពេលមានឈាមមានកំហរមានឈាមអញ្ចឹងទោះតែឈឺអត់ខ្ញុំថាខ្ញុំអត់ឈឺទេព្រោះដឹកសាក់ព្រោះថាស្បែកស្បែកភ្លឺហ្នឹងហើយហ្នឹងហើយធ្វើឲ្យស្បែកយើងភ្លឺហើយមិនចិត្តរុនរុនស្បែករបស់យើងហ្នឹងណាមិនស្នាមចាំតែលេងបងដល់ផ្ទះបាទអរគុណច្រើនហើយនេះអេរិកលីបងអេរិកលីប្រាប់ថាបងសម្រាប់លីបងបងចម្រុងឥឡូវស្គមម្លេះបងសម្រោសិតសិត singer បងសម្រោបាន12គីឡូដល់ពេលអញ្ចឹងឥឡូវអត់ឈឺទេអូនអត់ឈឺទេនេះអត់ឈឺបន្តិចសោះព្រោះដោយសារនេះសសនេះគឺជាឆ្នាំដែលសំស្ពឹកហ្នឹងហើយឆ្នាំស្ពឹកធ្វើឲ្យយើងស្ពឹកអត់ឈឺទេតែគុណភាពរបស់គាត់នេះគឺធ្វើឲ្យយើងមានហ្នឹងហើយឥឡូវនឹងអត់ស្រូវអត់ស្រូវអត់និយាយឥឡូវគេដាក់ឡៃនឹងហើយអត់ដឹងទៅនិយាយអីទៀតគេដាក់ឡៃនឹងព្រោះនឹងតែលេចចូលមកភ្លក់នឹងខ្លាំងណាស់បងប្អូនឥឡូវនឹងមានអ្នកឡៃប្រកួតហ្មងបាទឡៃប្រកួតហ្មងអត់ព្រមទៅប្រកាច់ដៃក្រែប្រកាច់មកជាមួយគេនេះឥឡូវនឹងចំណាយគេនេះបាទមួយដងប្រហែលដែរតាកតមកស៊ីណូគ្លីនិកអូនណាទៅចោលទៀតអីបលវលរហូតបាលីលីប៉ែនលីលីបាទឈ្មោះលីលីកូកូលីលីបាទអូខេអរគុណច្រើនណាអាលីណាគេវិញអូនណាសុខសប្បាយអូនណារំខានបងឯងហើយឲ្យជួយយកកូនចៅខ្ញុំចេញផងតែអញ្ចឹងនិយាយអត់ឈប់ទេបងចម្រុងក៏មានកម្លាំងហើមហើយអត់ទេបងស្រកអស់ហើយឡុងប៊ីពេលយើងចាក់អញ្ចឹងប៉ះពាល់ស្បែកអត់ទេបងអត់ប៉ះពាល់ស្បែកទេអូនប៉ុន្តែហាមទី1មួយថ្ងៃអត់ត្រូវអត់ត្រូវជាតិទៅពន្លឺទេថ្ងៃឯហ្នឹងហើយនឹងផាក់ make up អីហ្នឹងអត់បានប្រើទេផលិតផលគេស្គឺអត់បានប្រើទេតែដល់ពេលស្អែកឡើងគឺបន្ទាប់ពីគេងហើយបលឹមឡើងយើងអាចប្រើប្រាស់ផលិតផលឬក៏ចេញថ្ងៃបានដូចធម្មតាអញ្ចឹងណាតែថ្ងៃហ្នឹងអត់បានទេនឹងនៅអូបងនៅ Zino Clinic Zino Clinicស៊ីណូក្លេមានពីសាខាទី1នៅទូកោកទី2នៅចិត្តសាលាស៊ីសវ៉ាអេយកទៅក្រៅទៅថៃ
chết hay mà tôi hay mong thấy hai tới sao hay nữa tới nè chết hay mà tại vậy nữa tôi tập anh mình mà sai chết đâu nè đàn thái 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 nó ồ anh biết lấy bao nhiêu đây tại sao anh phải bảo anh ai láng phải phòng anh liệp lê ca pin là thay chân chân đi ồ và đã bây giờ mình chơi bị khéo tiếp mà đấy nhá sau đó liệp được khi mà sầm rạp là giá vậy chứ sầm rạp mạc cà rá sơn mạc cà rá sơn anh chạy tô mới đứng phê xì ban ở bây giờ quy tầm xạ su vì tầm lai sầm khăn là mạc cà rá sơn ôn trong phơi đai vào mạc cà rô nắng tầm lai chăm chạy tô mới phê con đấy của ai nhị địa bàn hay mới tiết ai mau xì nô to cả ba mươi pi sạc khác nơi tìm mũi nơi tôi có tí pin là xì sửa bàn nâng ngày mình để mới chờ nó là chân phòng phần kê với dũ bật ở con chờn thông nắp ai đó bạn ở con phết ở dôi ôi cái này nhưng còn đọc nhẹ đấy bóng bóng đọc chứ đấy ạ khóa phát nhẹ ôn đồng bếp ăn một sọc chơi những thơ mà anh đón nóng anh đi bóng nào ờ chị bạn mà đi đi tôi có tăng cái thơ ta mặc hai mà đón mặc hai mà đón nó chuyên chân tha thơ mục chẳng chư tế bộ đọt chư tế bộ chư sai dôi bắt đầu đời xa ta mình nhung phí nhẹ không biết đây nhung phí nhẹ và phụ bạc cho mày tung dù mò hình sạch hình chẳng chạy á đọc về gọt bạc tử tế nhung phí nhẹ chư tế nơi nào với bóng bó nơi dì nô khlin này nâng ngay chẳng lấy bóng bó chui xe tới đồng bấy bóng bó bán xa án hồi dân thượng bóng thư tiên được ngọt kia mà đấy bán xe kia mới tới lấy nhung chập đám trong xa đây của ấy khách sự khiếm nơi trong xa án nhung của trong xa án đây sẽ tội nó lấy kể dụ kê từ một hai phần này rút riêng một món kia nâng xa án bóng bó khách sự khiếm nâng xa trong xa án này tàn cầm xuôi nâng trong nó bóng bó li mà đền ai nâng nông nâng kè xong bây tập bạch cầm mũi đã ra chùm yên bà dê nâng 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 ý là nâng chất ọc tìm xa hay bóng phổ này còn nâng lâm sơ mình lại hát thì mình xa dở quả phê để tôi xóa mình tập tốt kê thế mà đây dở quả vì nó cái hát dương chẳng là nhóm xôm tích tới nhóm hình viên sạch đông tích tới nhóm mục hình xa tích tới ngày khỏi thích cho mình tìm xa hay nâng ngay con trô bóng phót nát bóng con trô xong mẹ đáy mình đã mua mà bán thầm 20 liên khê về dũ được bán này ôi đó mà lần phong xong mẹ đáy mình đã mua nó có xài một mà xin ô clinic ba ông không chưa đan nâng ấy ấy ba ông không chưa đan ở đây ní miết bóng phôn đã bán mơ đưa bình nhiên chạy bên đông hay nữa ba bóng phôn và mảnh đá đó Việt Nam ấy miết ban tam đan nó để mục bóng đôi ẩn miên môn phòng nâng khơi khởi môn ẩn miên môn thế nâng ở đời xa tài đi dương phàm một chỗ chậm bị lưới dương một chỗ thân nắm á dương phải cho chiếc thân nằm xinh xinh vitamin xinh xinh phơi mộng dương so sát lưu được lông chụp rồi như phải hào ngay nâng đại phải hào thân miệng chụp ở mục tư mục chụp bớt mòn mục mưa thân miệng phải hào mặt khai được lông của trong xếp bằng ai chứ trong thao mong bà đang để đi bên và đó bà đó cứ trong thao xếp bằng ai là mòn như cứ thật khơi nháy cái miệng đó ta ôi wow sát chạp rằm bà đó bên khơi nháy ôi xong bây tập hết tự bây có wow chẳng lấy chết đá để giờ pe mình khai thôi mà đong nắng, ta được para của màn khai bằng mình xù mình biết ăn vô một thi, giờ pe mình khai thôi mà đong nắng hai ta được phơi phần màn khai đại bong chẳng còn xu ta thôi màn khai đấy ổn. Tam mục nhiêu mà bạn run như chân thom miên lưu nó nâng chở những chụp ban chở, với mục nhưng mà sơn miên lưu và hao nó nâng chở nhưng phở ta tích chân ta sát ai mong, ta sao mục sát xếp ta cho chọn ai hiểu mọt khai lưu lỗ như thường một và khai mà đong chân nó ổn. Nâng ngay bản thân dân thật sát hay dân bạch mọt tít dân phở thị sạp xe mít tít tơ chẳng là dân phở lê cà phê của mặt ngay phong phổ chân núi ná ông mà anh đại bóng tiện tôn mới xin nô clinic định ná bi sạc khá tìm mươi được tư cốt sạc khá tìm bi nên xin dự bán hay nâng lúc phê bỏ hở xin nô clinic định ná mốc của họ mới ai đo được xa tại pram bởi chỗ chạc nâng ngay pram bởi chỗ chạc ở thôi bởi chỗ chết nè chết ở đây chết thân nằm dân nâng chỗ tơ nhóm mà chạp hết vì nhiên chạy bị đốn actor pro pro hay lấy nhóm cho nhóm mà chạp hết vì nhiên chạy bị đốn actor bong pro tại cho chặt bong nâng phải những riêng ba đó con tràn mình đã đòn nào đòn này hai sụp hết tra bong sụp hết tra siva mà đón fly man tiện tô một phe xì nốt thì nên nhóm hiện chuẩn nghiệp tê bọn đời sang những anh gì kia bán nữa thì ai thế nhé bong sụp hết tra anh tiện tô mà được có mọc to bong mà bong để sờ phải chăng á bong để dây đo để kêu pet lặng yên hai bong để kêu pet có tình chân chờ đợi quạt quạt được cầm bóng tê mà toàn bị kêu xa tê ơi
គាត់ត្រែទៀតបាទអាយយអ្នកគ្រូពេទ្យក្តិចខ្ញុំទេគាត់ទៀតហើយឈៀងចន្ទាបងផល្លាផ្សាររុងឈៀងចន្ទាអាយ៉ាអូបងផល្លានៅផ្សាររុងបាទជំរាបសួរបងសុខសប្បាយទេបងអ្នកគ្រូពេទ្យស្អាតណាស់គាត់បិទម៉ាស់អញ្ចឹងដោយសារតែគាត់មានអនាម័យត្រឹមត្រូវនិងមានស្រោមដៃត្រឹមត្រូវដល់ពេទ្យគាត់ស្អាតណាស់មកគាត់លក្ខណៈ ISO 9001 តម្រងបើនិយាយចង់ចង់ឃើញអ្នកគ្រូពេទ្យនឹងអាចមកស៊ីណូគ្លីនិកបានគាត់ស្អាតណាស់មិនចាញ់ស្រ័យសក្តានុពលប៉ុន្មានទេបាទបាទលើដល់105.5 kV យុហើយចឹងឡាយទៅតែរយៈពេលបន្តិចសោះពីនិយាយទៅអានអសលោកឥឡូវបងប្អូនណាមានចង្វល់ចង់សួរទៀតចង់មកធ្វើអីក៏បានពីចង់ជើងដល់ចង់សក់ណាបើដូចសាស៊ីណូគ្លីនិកខ្ញុំនិយាយតាមត្រង់ទៅខ្ញុំមកនេះគឺនិយាយចំគាត់បានជួយខ្ញុំខ្លះហើយខ្ញុំក៏អរគុណគាត់ដែរដែលបានជួយខ្ញុំបានច្រើនហើយខ្ញុំស្អាតឲ្យតែជួយខ្ញុំបាទគឺសំខាន់គឺថាខ្ញុំសប្បាយចិត្តណាហើយសំខាន់គឺតែឲ្យស្អាតដែលណាខ្ញុំស្អាតខ្ញុំអរគុណហើយខ្ញុំនិយាយត្រង់ទៅមនុស្សឥឡូវចង់ស្អាតណាស់មនុស្សនេះបាទមនុស្សបានចម្រុះនេះចង់ស្អាតណាស់មុខក្រាស់ឲ្យតែកន្លែងនេះឲ្យស្អាតគឺទៅតែនឹងតម្រងអត់ហត់ទេព្រោះអីជំនាញខាងយាយនិយាយទៅភ្លឺក៏បានដែរបងប្អូនដែរបងជឿឲ្យខ្ញុំទៅជួលខ្ញុំទៅនិយាយទៅចង់កាត់សក់ក៏បានចង់ជីកក៏បានចង់ជ្រៀងក៏បានឲ្យតឲ្យលុយដល់ជឿទៅភ្លឺបាទបងប្អូនមិនតាន់អស់ចិត្តទៅជឿដល់លើក្រេទៅទៀតដល់លើក្រេអស់ចិត្តជិះដល់បន្ទប់ទឹកទុកក្នុងប្រគុនជ្រៀងបានដែរបាទមុខក្រាស់ណាស់បាទនេះជាជីវសិល្បៈរបស់ខ្ញុំដើរជាមួយបងពាក់មីឥឡូវបកកាយកំ pl ាយជាងបងពាក់មីទៀតអូអាឆែបក៏និយាយមកខ្ញុំឆែបមិនព្រមខ្ញុំកើតមកខ្ញុំអន់ជាងគាត់អឺនិយាយលេងទេអឺផនបញ្ញាកំពុងតែមើលបញ្ញាជួយឡាយបងផងអត់ជួយ share ផងណាអឺឥឡូវនេះអឺចំពោះការធ្វើនេះគឺយកចប់ហើយណាហើយឥឡូវក៏កំពុងយកសំឡេងមកជូតមុខចំចេញបាទអឺជូតចេញហើយអឺលក្ខណៈថាឥឡូវនេះខ្ញុំមានអារម្មណ៍ថាខ្ញុំអត់មានឈ្មោះអីទេគាត់ថា hello និស័យតែមាននិស័យតែគ្មានវាសនាបងធីបានជំរាបសួរបងចំពោះមុខខ្មោចដូចចំពោះខ្មោចអាចខ្មោចអាចជួយបានទេដល់លោកមកវិភាសាមួយគាត់ណាអូនវិជ្ជាមានអូនមកវិភាសាមួយគាត់មុខមិនដល់បងនិយាយអត់បានទេដល់មកវិភាសាមួយគាត់ពេលខ្លះមុខអូនមានគណៈផ្សេងទៅបងឲ្យយោបល់ផ្សេងទៅជាលក្ខណៈផ្សឹងអញ្ចឹងដល់អូនមកឲ្យឃើញថាលើមុខអូនមិនវិញអូនមកវិភាសាមួយលោកគ្រូពេទ្យឬក៏មួយអ្នកវិភាសាគាត់អាចយោបល់អូនបានធ្វើវិធីសាណាដើម្បីស្អាតមានរយៈពេលប៉ុណ្ណាប៉ុណ្ណីអីចឹងបងប្រាប់ប៉ុណ្ណីទៅវាអត់គ្រប់លក្ខណៈទេដល់មកវិភាសាលម្អិតថាលើបងខ្ញុំចង់បានចេះឬក៏វិភាសាទៅចង់ធ្វើអញ្ចេះឬក៏វាដោយវិធីសាស្ត្រនេះអស់តម្លៃមិនឡើយមកណៃមកផ្ទាល់ទៅមានពីរសាខាទី1នៅទូកោសាខាទី2នៅស៊ីសវណ្ណតែខ្ញុំគាត់ឡើយលោកឯងសញ្ញាដួលម៉ូតូបាទធ្វើបាត់អត់បងសញ្ញាដួលធ្វើបាត់អត់បងសមើសិនណាដោយសារតែសាឡាខ្លះធំពេកជួនកាលមិនអាចបាត់ទេព្រោះដោយសារស្បែកយើងវាមានលក្ខណៈអាយុកាលផ្សេងផ្សេងគ្នាពេលដែលអាយុកាលយើងច្រើនទៅសាឡាស្បែករបស់យើងក៏មិនអាចស្អាតដូចដើមបានដែរគាត់ថាដូចថាយើងសាកជាងមុនអីចឹងគាត់ថាសំខាន់មកផ្ទាល់មកផ្ទាល់មកខ្លាញ់នៅនេះចិត្តទូកោកម្ដុំទូកោកនឹងម្ដុំចិត្តហេងហេងនឹងសកូអង្គហេងហេងនឹងបាទម្ដុំនឹងហើយនឹងមួយទៀតនៅចិត្តស៊ីសវណ្ណធ្វើមុខដូចបងតម្លៃប្រហែលចូលទៅដល់ page sino ណាចូលទៅដល់ page sino page sino ឬក៏មកផ្ទាល់នៅ sino clinic ក៏បាននៅពីសាខាណាខ្ញុំហៅថាmicro needling ខ្ញុំអាន needle មកជុល micro needling បាទខ្ញុំឲ្យគ្មេងមកជួយបកប្រែឲ្យមិញអ្នកគ្មេងជួយបញ្ចូលច្រើនទេហើយទៀតអីខ្លះយល់បាទមនុស្សអត់ចឹងហ៎បាទមុខយើងសំខាន់ណាស់ត្រូវហើយនិយាយតាមត្រង់មនុស្សយើងណែហេមនុស្សរំខានគេឆ្ងាយតិចហេឡូបងសុខសប្បាយទេណែហេល្មួនថ្នាក់ទៀបទៅឆ្ងាយតិចធុញមែនណាទេមកស្មានហ្នឹងអូយឃើញមនុស្សរំខានគេបងអឺសំខាន់ដូចបងដូចនេះបងគាត់និយាយអញ្ចឹងនេះកែសម្ផស្សកែសម្ផស្សយ៉ាងសាមនីធ្វើគេបោះឡាយអឺធ្វើអាយ៉ាយើងណែអាយ៉ាបានតែជាប់ឡាយណែដូចជាលីដានួនគាត់និយាយអញ្ចឹងថាតាមពិតទៅមុខយើងមិនមានច្រើនទេហើយសំខាន់ទៀតអ្នកដែលទំនាក់ទំនងយើងដំបងមើលអីគេមើលមុខនឹងហៅមុខយើងស្អាតណាទំនាក់ទំនងការងារក៏ចំណេញឬក៏មាននិស័យស្នេហ៍នឹងក៏ចំណេញឬអស់ហើយឬក៏យើងធ្វើអីក៏ចំណេញហើយ45ខ្ញុំបាន91អូខេនេះដល់វេនខ្ញុំហ៎មិនទៅមករំខានអីទេអឺ
ឥឡូវមកខ្ញុំចាប់តាមមានអារម្មណ៍ថាស្អាតអុយអុយតិចតិចហើយខ្ញុំខ្ញុំអត់ប្រកែងនិយាយទៅឥឡូវខ្ញុំនឹកគេនិយាយសិនខ្ញុំអត់មានប្រូគឺនិយាយការពិតបាទចាញ់អត់ទេខ្ញុំសុំនិយាយ line នេះសិនអត់ទេជុំតែនោះសួស្តីបងចម្រុងបងបងតាន់កំសួរបាទសួស្តីបងតាន់កំសួរនៅបងជំនុំមិនអាយហាត់ប្រានបាន6ផេកនៅនួយតាំងពីខែ6ផេកណាបើខ្ញុំបានចម្រុងអត់បានទេអត់ទេនៅរឿងស្នាមឯងខ្ញុំហឹងឥឡូវយើងកុំតាន់និយាយរឿង6ផេកយើងនិយាយពីរឿងស៊ីណូឃ្លីនិកតាក់ទងជាមួយនឹងការធ្វើគឺមីក្រូនីតដលីងគឺចាក់បញ្ចុលលើមុខបាទចាក់បញ្ចុលលើមុខនេះបាទខ្ញុំសុំថឹងគីឡូមួយសិនបាទពេញជីងអត់បានឥឡូវឃ្លីនជីងហ្មងបាទអូចម្រុងមានហៅបែបហ្នឹងអត់មានទេជួយឲ្យទៅមកបាយអស់ដែរនេះចង់លេងកម្មវិធី Freshy Winner តែអត់ទាន់ដឹងលទ្ធផលនេះបងសមាលីជំរាបសួរបងសមាលីមួយសិនជំរាបសួរបងស្រីជាទីសំណព្វចិត្តរបស់ខ្ញុំមុខឡើងឥឡូវខ្ញុំញ៉ាំម្ហូបបានណាបងទៅទីខ្ញុំទៅរកបងណាជាទីសំណព្វចិត្តគឺខ្ញុំបងនៅអាមេរិកទេឥឡូវបងវិញកាលណាបងវិញកាលណាថ្ងៃ5ថ្ងៃ5ចាំតែញ៉ាំម្ហូបនៅកន្លែងបងឥឡូវខ្ញុំត្រូវនេះរបស់ខ្ញុំចំឡៃមែនថ្ងៃនេះធ្លាប់ view អស់លេងចឹងvery handsome អីដល់បាទអរគុណជីជីអញ្ចឹងឥឡូវនេះខ្ញុំ line ភាសាមានអាចទៅ messenger ខ្ញុំបានណាចង់ទាក់ទងជាមួយនឹងការកាត់សក់បង្កក់សេរីការអីផ្សេងផ្សេងឬក៏ជាងកម្មវិធីបនខូកំណត់អីផ្សេងផ្សេងទាក់ទងនៅក្នុង messenger ខ្ញុំបានណាល្អណាស់កូនចៅតាន់កំសួរ Eric Lee បាទអរគុណលោកបងប្អូនមានអីចំណងចង់សាកសួរបន្ថែមទៀតបាទទាក់ទងជាមួយនឹងបញ្ហាសម្រាប់ពីចុងជើងដល់ចុងសក់ចង់ធ្វើឲ្យបាទលោកកាន់កំសួរចង់ធ្វើសដងនៅប៉ោងឥឡូវហ្នឹងបាទដល់ចង់ធ្វើសដងឲ្យប៉ោងហើយនឹងឥឡូវចឹងនេះឥឡូវបងប្អូនគ្រប់ត្រួតបើទេខ្ញុំនេះខ្ញុំក៏អពុខ្ញុំមានប៉ិនខ្ញុំហាត់កីឡាតែខ្ញុំអត់អស់ហ៎ខ្ញុំហាត់កីឡាអត់ខ្ញុំមានក៏អពុរៀងសាច់រៀងខ្លាញ់បន្តិចបាទមានច្រើននេះខ្លាញ់បន្តិចខ្ញុំព្រោះខ្ញុំស្រក12គីឡូខ្ញុំនៅមានខ្លាញ់កន្លែងចកេះខាងលើនេះចកេះខាងលើនេះមានចកេះអង្គមចកេះខាងលើនេះហើយនឹងក្បាលពោះខ្ញុំចង់បូមហើយខ្ញុំចង់យកដាក់នៅតាគៀកកប៉ែគូតរបស់ខ្ញុំតើបងប្អូនយល់ឃើញមិនដែរបើថាយល់ព្រមខ្ញុំធ្វើលើកមេដៃតែ50ខ្ញុំធ្វើហ្មងកាត់សក់នៅភ្នំពេញយកថ្លៃប្រមាណថានៅភ្នំពេញអាចទំនាក់ទំនងនៃ inbox បងបានបងអេបើថា300ដុល្លារទេបងមើលឯគូហ៎បាទ300ដុល្លារទេតម្លៃតាមតែ300ដុល្លារតែប៉ុណ្ណោះបងអូបាទជំរាបសួរបងសូម៉ាលីបងជំរាបសួរបងសៃជីទីសម្រាប់ចិត្តរបស់ខ្ញុំមនុស្សដែលមាននៅប្រជាប្រិយភាពនឹងពោពេញទៅដល់ហេរ៉ូក្នុងបេះដូងរបស់ខ្ញុំនិយាយតាមត្រង់ទោះបីជាខ្ញុំប្រកែកនិយាយមិនក៏ខ្ញុំមានភាពប្រកបដោយមនុស្សតាមកំសួរនិយាយតិចប៉ុន្តែខកច្រើនបើឲ្យជឿទៅបោកបងឯងចង់ញ៉ាំម្ហូបទេអត់ទេអត់មានបោកទេកំសួរទៅញ៉ាំច្រើនដងជាងខ្ញុំបងបងមុខក្រហមដែលសារខ្ញុំធ្វើមីក្រូនីតដលីងគាត់ចាក់មកជុលលើមុខខ្ញុំមកបងចាំមីក្រូហ៎Yes micro បាន micro នេះដល់លីងនឹងគេយកមកជុលចាក់នៅលើមុខហើយមានចាក់អាប្រេងជាតិរបស់គាត់នឹងចាក់នៅលើមុខទៅចាក់បាទឥឡូវនឹងកំពុងតែស្ពឹកពេញមុខបាទអឺខ្ញុំកាត់តែ3ដុល្លារសោះយកថ្លៃមកអីកាត់សក់កោទេអីខ្ញុំអត់កោទេខ្ញុំកាត់សក់បង្កក់សេរីបាទស្រីឌីរ៉ូជួយ share ផងឥឡូវនេះធ្លាក់ view ហើយនៅសោះ 84k view ទេអញ្ចឹងឥឡូវខ្ញុំធ្វើរីករាល់ហើយនៅឡើយនេះមនុស្សចំណែកគេគឺបាទលោកតាន់កំសួរបាទកំពុងតែត្រៀមចង់ស្អាតដែរទៅមកចុះពីភ្នំគ្នាមកពីភ្នំនេះបាទសាំងហ៊ីតាន់កំសួរបងសំណប់ចិត្តបងអូបានហើយឈឺចិត្តឥឡូវបងរអីសម្រាប់ខ្លួនខំនិយាយជំរាបសួរខំស្រឡាញ់អស់ពីបេះដូងតើមានតែម្នាក់គត់តាន់កំសួរឥឡូវបងម៉ែអេសអេសឡាយគេអេសអេសបងឯងទៀតអីបងម៉ែទេអាយអស់ថ្មឥឡូវហ្នឹងអូអរគុណច្រើនបងអឺម៉ាដាមបាទនិយាយត្រង់តែខ្ញុំហាត់កីឡាតែខ្ញុំស្រកមែនស្រកស្រកគូតដូចបងនិយាយហ្នឹងវាតាគូតអឺហ្នឹងឯងភាសាព្រះកន្ធីងគឺភាសាទូទៅតែភាសាយើងប្រើលក្ខណៈថាផ្ទាល់ធម្មជាតិដល់គ្មានការលាក់លៀមគឺគូតតែម្ដងបាទlove youtube my sweetheart អូអរគុណ honey my sweetheart បងសមាលីបានមកកាត់អីសៀងហ៊ីខ្ញុំធ្វើ micro knit darling គឺការចាក់បញ្ចូលជាតិដែលធ្វើឲ្យយើងមុខក្មេងថ្លាខ្ជិបរុនរឹករុនញើសប្រហោងធំធំធ្វើឲ្យម៉ត់រលោងក្មេងជាងវ័យគួរចង់សៀបបង្អែកនឹងគួរចង់ឲ្យថើបដោយទីជក់គួរជាទីសំណប់ចិត្តរបស់មនុស្សទូទៅបងកាត់សក់ដៃគូបងមានអ្នកណាខ្លះបងអ្នកណាក៏បានដែរចាប់ពីនិយាយយយរហូតដល់ប្រំប្រៃនឹងស្រីអូនបាទមានទាំងអស់ដៃគូរបស់ខ្ញុំបាទ
បាទជំរាបសួរលោកគ្រូបាទលោកគ្រូសុខសុគុណសុខសុធនបាទសុំទោសពូកែណាស់បងប្អូនបាទមិនដល់បងទេបងស្រីគឺជា idol និមិត្តរូបរបស់ខ្ញុំបាទលីឈីលីឈីបាទបាទសុំជួយ share ផងឡើងពូធ្វើ view ឲ្យបាទឥឡូវនេះកំពុងតែមានចង្វល់ទាក់ទងនឹងសម្រស់បាទខ្ញុំអាចបកស្រាយជូនបានមួយចំនួនប៉ុន្តែបើសិនជាចង់ច្បាស់មកស៊ីណូគ្លីនិកមានពីរសាខាទី1ទៅសាខាទី2នៅខាងស៊ីសវ័តបាទអូនិយាយច្រើនពេកដល់ចង់ដាច់ខ្យល់បាទបាទបាទស្រកសាច់ជាងមុនណាស់បងបាទបាទសុភ័ក្ត្រាខ្ញុំស្រក12គីឡូមកកំហុសម៉ែបងសាន់ស្កាន់5ខ្ញុំធ្វើមីក្រូនីដលលីងគឺចាក់ការចាក់បញ្ចូលចូលទៅក្នុងចាក់បញ្ចូលចូលទៅក្នុងសាច់និងចាក់ជាថ្នាំធ្វើឲ្យយើងមាននៅមុខរលោងភ្លឺថ្លាមានរន្ធញើសខ្ជិបទូចជាងមុនធ្វើឲ្យយើងមានភាពក្មេងវ័យគួរឲ្យចង់ខ្សែបង្អែនិងមានការចាប់អារម្មណ៍ពីមនុស្សផងសពូប្រុសស្រីភេទទី3ព្រមទាំងមុខໄຂដែរពីនេះខ្លះអឺបងអាចាក់បញ្ចូលប៊ូថប់ចំមោះបងអាបងចង់មកបានស៊ីណូគ្លីនិកមានស៊ីណូគ្លីនិកមានចាក់ប៊ូថុកដែរអូនឡាតំអូនស្អីមានចាក់ប៊ូថុកដែរតាមានអូនមានបាទច្បាស់ឬមានហ្នឹងហ្មងបងនិយាយច្រើនមែននិយាយលឿនបើដោយសារតែពេលវេលារបស់យើងមិនមានច្រើនដោយសារលើមានអ្នកមើលតែ63 view ទេ KVU ទេបងយកខ្លាញ់ពីក្នុងចាក់ឲ្យចំមោះខ្ពស់បានទេបងយកខ្លាញ់ពីចំមោះចាក់ខ្លួនចំមោះបានទេអូនស្អីយកខាញ់ពីក្បាលពោះចាក់ច្រមុះឲ្យខ្ពស់បានទេអត់បានទេបាទអត់បានទេខ្លាញ់នឹងយើងចាក់បានដោយថាយើងផតកន្លែងនេះសៀតផ្កានឹងអាចចាក់បានក្បាលយើងរៀងផតប៉ោបានហើយយើងតាគៀកយើងអត់សូវមានអីចឹងចាក់ប៉ោស្ទុលបានដើមទ្រូងយើងរៀងទូចចាក់មកស្ទុលបានដើមដៃយើងរៀងស្ទើចឹងចាក់ឲ្យស្ទុលបាននឹងឲ្យត្បល់យើងរៀងផតចាក់មកស្ទុលបានតែច្រមុះអត់បានទេណាបងពូកែនិយាយណាស់បាទអរគុណចានជាជំនាញរបស់បងមកមិននិយាយទីគឺបងលក្ខណៈថាមានបញ្ហារីអសុំដូចជាមរឹករីអសុំឆ្នាំយ៉ាងសុំសួរប្រមាណដែរចាក់ច្រមុះបងដល់មកស៊ីណូគ្លីនិក2សាខាទី1ទៅកោសាខាទី2នៅខាងស៊ីសវ័តសាលាស៊ីសវ័តបាទហើយនឹងមួយទៀតចង់បើសិនចង់ដឹងទៅ page របស់ស៊ីណូផ្ទាល់អាចសួរសុពលរមានលម្អិតបានតែបើសិនជាមកជួបផ្ទាល់ល្អជាងបងស្រីម៉ាដាមមកផ្ទាល់ល្អជាងដោយសារគាត់ចង់មើលតម្រងច្រមុះចាក់កន្លែងណាចាក់កន្លែងនេះឬក៏ចាក់កន្លែងនេះឬក៏ត្រូវកាត់មិនអីមិនគឺមានច្រើនចំណុចបងជិះសួរបកកំប៉ុងតែនៅស៊ីណូគេហ្នឹងអឺចន្ទថាយ៉ាន់មុខបងអត់កាត់អីទេបងធ្វើមីក្រូនីដលីងបាទអឺទីតាំងនៅណាដែរទីតាំងមានពីសាខាទី1នៅតកោសាខាទី2នៅខាងស៊ីសវ័តដល់សាស៊ីសវ័តបាទអឺចាក់មាត់ស្គូលបានទេបងសិស្សមកស្គូលស្គីណាចាក់មាត់ចាក់ស្ទូលវិញស្ទូលអូចាក់ឲ្យមាត់ឲ្យចុងអូខេបានអូនបានអូនមិនក៏បានដែរបាទស៊ីនោះមានទាំងអស់ពីចុងជើងដល់ចុងសក់សម្រាប់ធ្វើមិនក៏បានដែរអឺចុះអឺអីចាក់សេវិញអូចាក់សេគេចាក់ម៉ាសេហ្មងបងអូពីលើ500 600អូអត់អីចេះឥឡូវតម្លៃអីមកសួរជាមួយនឹងខាងបាទតេក៏បានទីតោះទីកុសលអីមិនដែរ098 63 63 63 26 26 លេខរបស់ក្រុមការងារណាអឺមុខមិនហៅអត់ហៅទេមុខខ្ញុំគាត់ក្ហមដោយសារខ្ញុំចាក់បាទឲ្យតែមីក្រូឌីតលីងបាទបាទនិយាយទៅនិយាយស្រួលចូលបាទឥឡូវនៅមុខខ្ញុំចាប់ផ្ដើមបាទស្អាតបដាហើយដោយសារតែខ្ញុំកំពុងតែមានសម្រស់ប្រែប្រួលបាទបាទអឺបន្តទៀតបាទបងស្រីវ៉ារីណាអូនមកមកអូនស្អាតចឹងអូននិយាយថាបើសិនជាមានបញ្ហាយាធ្លាក់ត្រង់កន្លែងណាមួយអីចឹងអូនអាចមកជួយអឺសម្រាប់អូនបានដោយស៊ីណូគ្លីនិកបាននិយាយថាធ្លាក់យាតាណាអញ្ចឹងគាត់ចាក់ប៉ាំងស្ទុលឡើងស្ទើតតែម្ដងងកខ្ទិតយ៉ាប់ណាស់បងខ្ញុំនឹងចាក់សេអីណាហាចុះបើគាត់ចាក់មកសេបងមិនអានតាមហ្នឹងមកអានតាមអសអសរត់ទៅបាត់ទៅម៉ារីនយុនអឺចាក់រីកមាត់ឲ្យរីកដោយផ្កាឈូករត់បានអូនបានអូនបានហីលោកឯងលោកដល់ទំរឹងផងស្រីដា
បាទចាក់ភ្លៀមស្អាតភ្លៀមមែនបងអត់ទេមែនទេវតាជប់ពីពៅការកែសម្ផស្សគឺត្រូវមានរយៈពេលបងនិយាយលេងនិយាយមែនអីគឺនិយាយតាមត្រង់ណាម្ដាមនិយាយតាមត្រង់ណាតាមពិតទៅដូចបងអញ្ចឹងដល់ស្អាតបានអាចសម្រស់បានកែប្រែបានទៅជាស្អាតជាងមុនដោយសារតែនេះគឺត្រូវការប្រើរយៈពេលខ្ញុំអត់អាចប៉ះថ្ងៃពលឺថ្ងៃបានទេអត់អាចប៉ះជាតិជាមួយនឹងលេឬក៏ម្សៅ make up អីបានទេអញ្ចឹងដល់ស្អែកទៅបានអាចធ្វើបានប៉ុន្តែត្រូវទីស្កាត់សិនអូបញ្ចូលមីក្រូនេះលីងហ្នឹងគឺធ្វើឲ្យប្រហែលស្កាត់មើលជាហ្នឹងស្កាត់មានបញ្ហាមុខប្រាប់មុនទៅមុខរៀងខ្មោចមុខអត់ម៉ត់អីចឹងទៅឬក៏ឲ្យស្កាត់មានស្នាមខ្មៅលើមុខអីចឹងទៅត្រៀមដាក់ឲ្យជួយប្រហែលស្កាត់ថ្មីគឺជំនួសស្កាត់ដាក់ចេញអញ្ចឹងស្បែកមុខវាអាចម៉ត់ឡើងសោកដូចខ្លាំងជាងមុនចឹងបងណាបាទឥឡូវនេះខ្ញុំញុកធំទៅខ្លួនអត់បានយកក៏បោះបានដែរបងប្អូនឃើញតែញុកអត់ស្ងាត់បាទធ្វើចំណោះប្រហែលបងមកពិភាក្សាសិនណាអានេះចង់ធ្វើកន្លែងណាអញ្ចឹងណាចង់ធ្វើកន្លែងណាចំចុងឬក៏ក្តោងអីចឹងបាទចង់មកពិភាក្សាមួយគាត់បានណាពីសាខាទី1នៅទូកសាខាទី2នៅស៊ីសវណ្ណអូនណាមួយទៀតចំណោះបងតឬក៏ចាក់ចំណោះបងនេះគឺលក្ខណៈតាមលក្ខណៈធ្វើបែបធម្មជាតិឪពុកបងធ្វើឲ្យក្នុងពោះមកបាទបាទមិនមានចាក់អីទេដោយសារតែមុខបងយូស្គមហ្វីតអីចឹងទៅបានមុខវាចំហោះរៀងចេញមកស្អាតស្រាប់ធម្មជាតិបាទសួរថាមុខមានស្នាមកញ្ចក់ទៅបាទធ្វើបានតែមុខមានស្នាមកញ្ចក់ត្រូវនេះណាស្នាមឆោតស្នាមខ្វាត់ទៅបានដែរបាទដាមគាត់ឈ្មោះអាយ៉ាកុំមត់បិទបបេមិនសុំទោះមិនទៅជើងចឹងវិញនឹងមានអីសក្ដិគេកុំមត់បិទបបេចង់មានវ៉ារីណាចង់តក្តោងបងចង់តក្តោងអាតក្តោងតោងអាអឺឈុនសុភីមានអ្នកចង់តក្តោងទៀតលោកមកតបានអូនណាមកបានវ៉ារីណាចង់តបានណាអូនណាមុខកាត់អីបងអត់អីទេមុខខ្ញុំនឹងចាក់មីក្រូឌូដលីងណាបាទអរគុណច្រើនខាងសេនីតឈូនបាទអរគុណចំពោះការសុខទុក្ខណាបាទអរគុណអឺម៉ារីណែលយុនស្អាតគួរឲ្យស្រឡាញ់ណាឌួងច័ន្ទសាបាទអរគុណច្រើនអរគុណមនុស្សគួរឲ្យស្រឡាញ់តាំងពីដើមបាទអឺមួយទៀតចង់មុខដូចបងរូលីនមានទេបងមានបានមុខដូចរូលីនបានកាយតែយើងលឿនណាអូនលឿនណានឹងឲ្យអល់ទៅម៉ូតូបុក2ដងឡានបុកម្ដងគឺស្អាតដូចរូលីនយើងបាទរូលីនចឹងដែរបាយបាត់អត់មុនបាទបាញ់មកស៊ីណូគ្លីនិកអត់នាំឲ្យទៅអស់លុយទេសុំចំោះបងបានទេបងមិនអានណូបើសុំបងមកបានអីដល់ទៅហាមអឺ What is the name of clinic brother សួងចាន់ថន The name of clinic is Sino Clinic okay នឹងឲ្យRetira ចឹងមួយថ្ងៃ Retira ហៅគោព្រៃស្រាទៅវិញអស់ទីដល់ប៊ុនហេង FC Hello idol hello fan ប្រយ័ត្នមហារីកបងគ្មានអីមហារីកទេខ្ញុំចាញ់តែមហារួមបាទព្រោះខ្ញុំឥឡូវនេះគឺថាខ្ញុំរួមខ្ជិបហើយគ្មានអីបញ្ហាទេអញ្ចឹងណាព្រោះខាងគាត់នេះគឺពេទ្យដែលសិតតែមានជំនាញមានសញ្ញាបត្រត្រឹមត្រូវមកពីសហរដ្ឋអាមេរិកអញ្ចឹងចំពោះការធានាខុសទៅនឹងការព្យាបាលសិតតែមានការធានាបាទអញ្ចឹងអត់មានបញ្ហាអីទេណាបាទមកពីស្បែកខ្ញុំល្អជាងបញ្ហាចុះចាក់វាត្រូវអឺ